ណាំងនន្ទវាធនោអេវៈចោះធម្មសិលាកសាងនៅសិលាឆាន់ដូចជាខ្លោងទ្វារពីខ្លោងទ្វារណាជាមួយនឹងសំណង់ផ្សេងៗទៀតដែលត្រៀមនឹងបដិស្ទិដ្ឋានឲ្យកើតទៀវកាន់កបិតសុំគេដល់លោកទៀវមួយដល់ទៀតលោកអើសុំតាំងចេតនាបាទឲ្យបានបាទបុកទាំងអស់គ្នាអ្នកអសាភកវៈអរហតោសម្មាសម្ពុទ្ធាសនមតាសាភកវៈតោសម្មាសម្ពុទ្ធាសនមតាសាភកវៈតោមាសម្ពុទ្ធាសាឧកាសាសពូនតោទេវាសោឡោះសួគាចោះចាកវិមានចូលមករក្សាយើងខ្ញុំគ្រប់ប្រាណសំបូរបរិបូរបានសុខសួរប្របីត្បិតខ្ញុំច្រាសថ្លាបូជាសីលាទៅក្នុងទឹកដីទៅក្នុងផែនដីកសាងខ្លោងទ្វារនិងឧបដ្ឋានសាលាថ្វាយដល់ព្រះពុទ្ធព្រះធម៌ពិសីព្រះសង្ឃសោភិជាស្រែបនយើងសូមលាបាបកម្មពីអពីព្រេងនាយសូមសុខសប្បាយដោយបុណ្យបារមីឈ្នះអស់ទុក្ខសោកឈ្នះអស់រោគភ័យឧបទ្រពចង្រៃវិនាសបាត់អង្គអូកាសមៈយ៉ាងផនតេអ៊ីម៉ាំងមូលសីម៉ាំងឆន្ទេមៈទុតិយម្បតតយម្បេចៃយោសុខោសទ្ធិលាភោសម្អនមោទនេយ៉ាងណាងនន្ទវាធនោអេវាំងថ្វាំងវិជ័យយោហោតបាលង្កេសិតេតបិបោករេអភិសេកេសាបពតិអណាងអគ្គបាតោបមោកំសមាងកលាំងសពវិតាំងសហតិសមហតោចសយាតាំងបតិកេណង កាយកម្មំ វាចាកម្មំ បតិកេណង បតិកេណង មโน បតិកេណា បតិកេណា នេកបា បតិកេណា បតិកេណា នេកបា
តតហេបាទាកេណេភវៈទុសពមង្គលង្គមង្គលទាំងពួងចូលមានរាខន្ធសាបទេវតាសូមទេវតាទាំងអស់បីបារសានៅអ្នកសាពពតិយាអ្នកដៃអនុភាពនៃប្រពតជាម្ចាស់គ្រប់ប្រអងសាពតាមយានុភាពវេណដៃអនុភាពនៃសាពសង្ខានុភាពវេណដៃអនុភាពនៃប្រសង់ទាំងពួងទិយសោតឯបវន្តទេសួស្ដីទាំងឡាយចូលមានដល់អ្នកឲ្យបានសពកាសពវេលាសាធុសាធុសាធុសាទុចយន្តោពវេលចយន្តោពវេលចយន្តោពវេលសូមអនុមោទនាហើយពិធីបុកគ្រឹះមួយទៀតដាក់បុកគ្រឹះនឹងសក្តិពុទ្ធរូបមកផ្លៃហ្នឹងការកសាងច្រើនមកសម័យកាលតាំងតពីបរមបុរាណប៉ុន្តែដើរខុសមួយគ្រាទៅក៏បំផ្លិចបំផ្លាញចោលអស់គ្មានសល់ដូចជាកម្លាំងញើសឈាមបាត់បង់ទាំងធនធានប្រយោជន៍ផងបាត់បង់ទាំងកេរបាត់បង់តាំងតពីក្បោក្បាច់ដែលបញ្ជាក់អំពីអតសញ្ញាណអំពីវប្បធម៌អរិយធម៌ទៀតការដែលគិតខុសនេះជារឿងគួរឲ្យខ្លាចព្រោះថាចំណេះដឹងមនុស្សមានសឹងតែគ្រប់គ្នានៅលើលោកនៅលើផែនដីនេះគឺថាការចេះដឹងរបស់មនុស្សម្នាក់ម្នាក់ឥតមាននរណាក្រាន់បើជាងនរណាទេព្រោះអាស្រ័យចំណេះជំនាញរៀងរៀងខ្លួនប៉ុន្តែការដែលចេះដឹងនោះមិនទាន់ប្រសើរទេការដែលប្រសើរគឺចេះដឹងហើយប្រកបដោយទិដ្ឋិត្រូវប្រកបដោយការគិតត្រូវការធ្វើត្រូវទើបជារឿងប្រសើរប៉ុន្តែបើការចេះដឹងនោះខុសវិញបង្កវិនាសកម្មជាតិក៏ដូចជាភពផែនដីទាំងមូលយើងមើលសពថ្ងៃអ្នកដែលគេធ្វើអាវុធអ្នកដែលគេធ្វើរោគវីរុសអីសពគ្រប់បែបយ៉ាងហ្នឹងគឺថាមិនមែនជាអ្នកល្ងង់ឯណាទៅធ្វើគឺអាស្រ័យអ្នកចេះហ្នឹងឯងកំណត់គិតទៅធ្វើទៅដាក់ណាំងនេះក្របបែកបរមណ្ណោហ្នឹងគឺថាផ្ទុះប្រមាណទេហ្នឹងបានខ្លាំងប៉ុណ្ណានទេបានខ្លាំងបានកំតិចក្រុងមួយប្រទេសមួយបានអីបានគឺថាករណីដោយអ្នកចេះប៉ុន្តែបើសិនជាចេះហើយប្រកបដោយទិដ្ឋិខុសនោះអាវុធឬក៏វត្ថុដែលកើតឡើងពីការចេះហ្នឹងគឺបំផ្លាញបង្កកើតវិនាសកម្មទួលវត្តទួល7ជាដើមសឹកតែជាវត្តដែលមានគេតំណែពីបរមបុរាណមកជាបើមានពីបរមបុរាណមកមិនក៏ឥឡូវនៅតែមិនទាន់មានថាមកពីអីមកទៅពីការបំផ្លិចបំផ្លាញយន្តជាហើយការបំផ្លិចបំផ្លាញហ្នឹងគឺកាលថាចេះណាមកពីអ្នកចេះគាត់តែចេះខុសបើតែមកគាត់មិនចេះធ្វើអីក៏គាត់ចេះយកអាញោមមកដើមតែដំដែរនឹងក៏ហៅតែចេះបើគាត់មិនចេះអីក៏គាត់ចេះទៅប្រកបក្របបៃអូផ្ទុះវិហារផ្ទុះសាលាឆាន់អីដែរនឹងក៏ថាចេះដែរប៉ុន្តែចេះក្នុងទីនោះនោះចេះក្នុងការបំផ្លាញបំផ្លាញអ្នកណាបំផ្លាញតែខ្លួនឯងនឹងទេអញ្ចឹងមិនថាកាលដែលកសាងវាជារឿងរំបាកដូចតែកសាងសាលាឆាន់នឹងអញ្ចឹងមានតឹងរហូតដល់25ម៉ែត្រ
បណ្ដោយ55ម៉ែត្រធំតែមែនតែនទៅណាកម្ពស់2ជាន់ទៅទៀតនោះធំជាងសាលាឆាន់វត្តខ្ញុំប្រកណ្ណាខ្ញុំទៅទៀតធំ50ជាងម៉ែត្រទៅហើយហើយកម្ពស់2ជាន់ទៀតមិនមែនជារឿងគិតថ្ងៃនឹងហើយស្អែកបានទេបើសិតតែត្រូវពេលវេលាចាយកម្លាំងទឹកចិត្តកម្លាំងសទ្ធាការតំណាក់តំណងអាស្រ័យពឹងពាក់មហាជនដើម្បីកសាងឲ្យបានសម្រេចជាស្ថាពរតាមគម្រោងដែលចង់ទុកប៉ុន្តែការកសាងនេះវាលំបាកក៏ពិតមែនតែខ្ញុំមកកណាខ្ញុំគិតថាការកសាងនេះមិនលំបាកស្មើនឹងការមើលថែទេព្រោះការមើលថែនេះគឺជារឿងដែលត្រូវនៅជាមួយយើងយូរអង្វែងបើសម្បូរថវិកាយ៉ាងច្រើនមួយឆ្នាំកន្លះទេហើយ15ខែឬ16ខែហើយហើយសំដងប៉ុណ្ណឹងយូរទៅឡើងដល់20ខែប៉ុណ្ណឹងហើយប៉ុន្តែសំណងពេលដែលធ្វើហើយមិនមែននៅជាមួយយើងត្រឹម20ខែហ្នឹងទេគឺនៅបន្តជំនាន់គ្នាអញ្ចឹងការដែលតាំងនៅទៅបានហើយប្រើឲ្យទៅជាសាធារណប្រយោជន៍បាននោះវាគប្បីយើងនេះចូលរួមចំណែកក្នុងការថែរក្សាការពារព្រោះយើងឃើញមកជាគំរូមិនល្អច្រើនរឿងមកហើយដែលថាសល់ដានឲ្យគេតេះដៀលសល់ដានឲ្យគេមាក់ងាយនោះគឺថាពេលដែលកសាងហើយអត់យកចិត្តទុកដាក់ក្នុងការថែរក្សាវាធ្វើឲ្យម្ចាស់សទ្ធានោះដែលគ្នាមានសទ្ធាចង់កសាងបេះពីមាត់ពង្រត់ពីកនឹកឃើញតែកសាងឲ្យស្អាតឲ្យល្អប៉ុន្តែពេលដែលនឹករលឹកវត្តចង់មកមើលសំណង់ដែលខ្លួនធ្លាប់កសាងបែរជាក៏ក្រិចខ្វះការយកចិត្តទុកដាក់នោះជារឿងដែលធ្វើឲ្យបរិស័ទអស់សទ្ធាហើយអស់សទ្ធាមិនមែនអស់តែវត្តមួយអីអស់ទាំងអស់ព្រោះនឹកឃើញថាទេលោកអង្គតបានមកស្រួលមិនចេះថែមិនចេះទុកដាក់អីចឹងទៅនេះជាគំនិតរបស់ពួកគាត់ដែលមិនទាន់យល់អំពីទុកលំបាករបស់ពួកយើងប៉ុន្តែក្នុងនាមយើងជាគណៈគ្រប់គ្រងតាមដាល់វត្តតាមដាល់អារាមក៏បីមានវិធានការបែបម៉េចដើម្បីថែរក្សាព្រោះថាការដែលយកមកពឹងពាក់អាស្រ័យបុណ្យកុសលនោះគឺថាយកនៅកម្លាំងញើសឈាមតែគាត់ជឿថាមកផ្ញើបុណ្យនឹងប្រសងហើយអញ្ចឹងប្រសងកប3ណែលៃយ៉ាងម៉េចគឺថាយកចិត្តទុកដាក់ថែរកកុំថាវិហាមិនតាន់បានបញ្ចុះគាត់សីមាផងគឺថាខូចទ្វារ4ដងដែរហើយអីចឹងហើយទ្វារនោះបានពីណាមកបានពីប្រជាពុទ្ធបរិស័ទគឺចាយថវិការដ្ឋគឺថាចាយថវិការបស់ប្រជាពលរដ្ឋយើងនឹងឯងអញ្ចឹងគឺថា
លីយ៉ាងម៉េចសូមប្រកដាគុណម្ចាស់ព្រះអង្គជាពិសេសញាតិញោមដែលអញ្ជើញមកវត្តហ្នឹងគឺថាកប់បីជួយថែរក្សានៅសម្បត្តិដែលជាគ្រប់ផាន់ហ្នឹងផងអត់តារឿងនេះចាំបាច់ណាស់គុណម្ចាស់ខ្ញុំគុណអាខ្ញុំគិតហើយទូលប្រគេនអញ្ចឹងតែកសាងមិនជាសូវលំបាកដូចថែទេដូចថែទេព្រោះកសាងវាមានហើយធ្វើហើយប៉ុន្តែសំណងដែលធ្វើរួចរាល់គឺនៅជាមួយយើងប្រចាំថ្ងៃហើយត្រូវការការយកចិត្តទុកដាក់អំពីយើងជាម្ចាស់ផ្ទះក្នុងការថែរក្សានឹងហើយតែយើងធ្វើស្អាតទៅហើយគឺថាពជាពុទ្ធបរិស័ទលោកចេះតែមានសទ្ធាជ្រះថ្លាចូលមកហើយព្រោះយើងមានខ្នងអាងធំណាស់លោកទាំងឡាយដឹងថាហេតុអីបានតែគេចូលវត្តទេដឹងទេដោយម្ដេចបានតែគេចូលវត្តមកទៅគេជឿថាមានត្រាស់ដឹងក្នុងលោកហើយព្រះអង្គបន្សល់សាសនានឹងទុកឲ្យតាមពិតខ្នងដែលអាងនៅពីក្រោយធំបំផុតនឹងគឺព្រះដ៏មានពុភិអីណោះត្បិតតែព្រះអង្គប្រណិពានទៅហើយប៉ុន្តែបរិស័ទទាំងឡាយជឿហេតុកម្មនិងផលវិបាករបស់កម្មផ្សេងៗហើយប្ររពចំពោះសំដែលមានបច្ចុប្បន្ននៅសប្តាហ៍ថ្ងៃជាសមត្ថិសង្ឃឬក៏ព្រះអរិយសង្ឃដែលយើងពាល់មិនត្រូវមើលមិនឃើញអីដោយប្រការណាគឺមាននៅសប្តាហ៍ថ្ងៃហ្នឹងហើយក៏មកផ្ញើខ្លួនជាមួយប៉ុន្តែទិសដៅចំពោះអ្នកណាចំពោះព្រះដ៏មានពុភិហើយព្រះដ៏មានពុភិនេះបើយើងថានិយាយបយលទៅថាដូចជាក្លាហសនាមមួយឬក៏នាមមួយដែលល្បីដែលគេស្គាល់ច្រើនដែលគេរាប់រកច្រើនជាគេឈ្មោះមួយដែលសល់មករាប់ពាន់ឆ្នាំមកហើយហើយអ្នកដែលដើរទៅតាមមាគារបស់ព្រះអង្គហ្នឹងក៏បានទទួលការគោរពស្រឡាញ់ពីមនុស្សដែលគោរពស្រឡាញ់ចំពោះព្រះអង្គដែរអញ្ចឹងគឺថាដែលគេចូលវត្តមកនេះគឺដោយសារតែជឿជាក់ចំពោះព្រះដ៏មានពុភិជឿជាក់ចំពោះព្រះធម៌ជឿជាក់ចំពោះព្រះសង្ឃអញ្ចឹងហើយក្នុងនាមយើងជាស្ថាប័នមួយដែលថាមានបរិស័ទជឿជាក់នោះទើបក៏បីលីយ៉ាងម៉េចថែរក្សាឲ្យបាននៅអវ័យដែលក៏បីដល់យើងគួរថែរក្សានឹងបន្ទោលបងចោលនៅគ្រឿងសៅម៉ងណាដែលយើងក៏បីបន្ទោលបងចោលដើម្បីជាប្រយោជន៍ដើម្បីជាសក្តីសុខដើម្បីជាសក្តីចម្រើនដើម្បីញ៉ាំងនៅបុគ្គលដែលមិនទាន់ជ្រះថ្លាឲ្យជ្រះថ្លានិងញ៉ាំងអ្នកដែលជ្រះថ្លាហើយឲ្យរឹងរឹកទៅជ្រះថ្លាអាស្រ័យដោយប្រសង់ដែលជាអ្នកជំហរក្នុងកាលបច្ចុប្បន្ននឹងអញ្ចឹងសូមប្រគណាគុណម្ចាស់ញាតិញោមគ្រប់ព្រះអង្គគ្រប់រូបដែលបានអញ្ជើញមកហើយបានលឺក៏បីលីយ៉ាងម៉េចនាំគ្នាជួយថែរក្សាសម្បត្តិរបស់សង្ឃព្រោះសម្បត្តិរបស់សង្ឃគឺសម្បត្តិរបស់យើងទាំងអស់គ្នាដែរម្នាក់1000 2000 500 100 10000 100000យ៉ាងណាគឺថាចូលមកដើម្បីកសាងហ្នឹងឯង
អញ្ចឹងហើយប្រសងក្នុងវត្តសប្ដថ្ងៃមិនដូចពីដើមទេពីមុនទៅវត្តមានច្រើនអង្គ30 50 60ឥឡូវវត្តខ្លះនៅតែមានតែ3តែ2ហើយតែថៃណាឈ្នះបពុតបរស័តចូលមកម្ដងរាប់ម៉ឺនហើយបន្សល់នៅគ្រឿងសៅម៉ងដល់លោកសម្រាប់សម្អាតនោះក៏មិនកើតដែរអញ្ចឹងគឺថាដើម្បីឲ្យស្អាតតោះតែរៀនស្អាតទាំងអស់គ្នារៀនការពាររៀនថែរក្សាទាំងអស់គ្នាហើយសាទេស្មើនឹងយើងធ្វើឲ្យបំផ្លាញតែខ្លួនឯងហ្នឹងយកជាការអីមិនកើតទេអានឹងរឿងហ្នឹងអញ្ចឹងចឹងហើយលៃយ៉ាងម៉េចប្រព្រឹត្តយ៉ាងម៉េចគឺថាកបីលៃលោកថែរក្សាហើយប្រកាន់យកទំនៀមចាស់មកប្រព្រឹត្តមកអនុវត្តដើម្បីរក្សាឲ្យបាននៅច្បាប់ក្បួនដែលអប់រំមនុស្ស